បាទសូមជម្រាបសួរបងប្អូនដែលប្រើប្រាស់នៅបណ្ដាញសង្គម Facebook បាទឥឡូវនេះខ្ញុំបាទសារពន្យល់បាទជាចង់វាកាសែតធ្វើសេរីកម្មតតទាក់ទងទៅនឹងគិតតកព្រឹកមិញវេលាម៉ោង7ជាងហើយត្រូវបានបាញ់លោកមិនដឹកបាក់កែមលីគឺថាបាត់បង់ជីវិតបាននៅក្នុងបាត់ stop បូកូហើយយើងឃើញថាគិតតកត្រូវបានប៉ុស្តិ៍នគរបាលរដ្ឋបាលទលេបាសាក់ចាប់បានវេលាម៉ោង7ហើយក៏មានឡានមួយដឹកជំនួយចូលទៅបាត់ប៉ុន្តែសូមអញ្ជើញមើលសកម្មភាពផ្ទាល់តែម្ដងបាទសូមអញ្ជើញបាទយើងឃើញថាលោកបណ្ឌិតកែមលីគឺថាបានស្លាប់បាត់បង់ជីវិតបាត់ទៅហើយឥឡូវសពរបស់គាត់កំពុងតែនៅក្នុងម៉ាតបាទនៅក្នុងម៉ាតស្ទឹកបូកូហើយគិតកោត្រូវបានចាប់ខ្លួនវេលាម៉ោង7ជាងហើយនឹងមានឡានបានរំដោះយកទៅបាត់ហើយបាទចាំថតមេបាទលោកបណ្ឌិតកែមលីគេថាបានបាត់បង់បាទជីវិតទៅហើយបាទត្រូវបានឃាតករបាញ់នៅវេលាម៉ោងប្រហែលជាង7ហើយឃាតករក៏បានចាប់បានផងដែរបញ្ជូនទៅប៉ុស្តិ៍ទលេបាសាក់ចាំបងក្នុងកន្លែងចូលណាចាចេញទៅខ្ញុំខយទៅចឹងធ្វើការកែទៅបងអើយបងអីបងទៅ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 ទបាទឥឡូវសពលោកបណ្ឌិតកែមលីបានពាក់សម្លៀកពាក់អាវពណ៌ក្រហមហើយខោពណ៌ខ្មៅបាទត្រូវបានបាត់បង់ជីវិតបាននៅម៉ាតស្ទប់ផ្សារដំកូម៉ាតកាតិចបាទហើយយើងឃើញថាមានអ្នកសារព័ត៌មានជាតិនិងអន្តរជាតិហើយពិសេសគឺថាមានក្រុមសាច់ញាតិបានស្លាប់បាត់បង់ជីវិតគឺថាគួរឲ្យសោកសង្រេងមែនទែនបាទនេះគឺជាកម្មវិធីផ្សាយពិសេសមួយរីឯក្រុមគ្រួសារកំពុងតែជួយយំបាទហើយរីឯកូនរបស់គាត់បាទទៅបានស្លាប់បាទខ្ញុំបាទពិតជាអណ័យអធមមែនទែនបាទសូមបីតែខ្ញុំធ្វើសេចក្តីរាយការណ៍ក៏មានការហូតទឹកភ្នែកផងដែរបាទ
វាពិតជាគួរឲ្យសំណោះអណោះមែនទេណាហើយអាគិតកោពិតជាសាហាវព្រៃផ្សៃមែនបាទពិតជាសាហាវព្រៃផ្សៃបាទបាញ់មកលើបណ្ឌិតបាទយើងឃើញថាប្រជាពលរដ្ឋមានការយឺនយូរច្រើនមែនបាទគៀងបាទកុំអាចធ្វើការសឹងអូយឲ្យចាំយកប្រាប់ដល់គាត់ថាចូលមកទៅមកទៅមកបាទបាទបាទមកវិញបាទយើងគួរអារម្មណ៍បាក់ដុកកដួលមែនតើបាទថានៅវិលីម៉ោង7ជាងបាទត្រូវឃាតករបាញ់បាទឃាតករត្រូវបានកម្លាំងប៉ូលីសបានចាប់បានបាទយើងអរគុណបាទយើងអរគុណដល់កងកម្លាំងប៉ូលីសបានចាប់ឃាតករបានហើយបាទបាទយើងគួរអនុមែនតើបាទនោះសពរបស់លោកកែមរីបាទបាទហើយបងអាតាមព័ត៌បងបាទហើយបងរបស់ឃាតករ30បាទគាត់ថា30គ្រាប់គ្រាប់ឆ្នៃទៀតបាទគ្រាប់ឆ្នៃទៀតបាទគាត់ថាសាហាវមែនទែនក៏ប៉ុន្តែឃាតករត្រូវបានចាប់បានហើយបាទចាប់បានហើយបាទឆ្នៃបងលោកបាទលោកត្រីគ្រាប់ឆ្នៃបានដែរមកលោកខ្ញុំអត់បាននឹងច្បាស់ដែរបងតាមមើលហានស្គាល់បច្ច័យបាទនិយាយឃើញថាអាដាមជួនសវណ្ណបាទកំពុងតែកែជួយរំលឹកទុកបាទទៅដល់ក្រុមគ្រួសារនៃសពបាទហើយសពបណ្ឌិតលោកកែមរីបាទកំពុងតែស្លាប់បាទគាត់ថានៅក្នុងគួរឲ្យអាណោចអាធំបំផុតហើយយើងឃើញថាមានប្រជាពលរដ្ឋយើងបាទដែលជាអ្នកឈ្មោះបាទស្នេហាជាតិជួបសម្លាប់គឺថាបានយំបាទយំយេកអូបាទសំរុញមួយចាំតិចណាសំចាំប្រឡងបាទបាទគេទៅបាទគេទៅណាគេទៅទៅបាទនោះសពលោកបណ្ឌិតកែមលីបាទខ្ញុំសុំចាំបន្តិចបាទសុំបន្តិចសុំបន្តិចបាទបាទនោះសពលោកបណ្ឌិតកែមលីបាទបាននោះគឺជាសពបណ្ឌិតលោកកែមលីគាត់ថាបានស្លាប់បាត់បង់ជីវិតទៅហើយកំឡុងគេឡើងទេបាទសពបណ្ឌិតលោកកែមលីគាត់ថាខ្ញុំបាទបានខលដល់បងប្អូនបានមើលហើយគាត់ថាបានស្លាប់នៅក្នុងសម្លៀកបំពាក់បាទអាវពណ៌ក្រហមអាវយឺតហើយខោពណ៌ខ្មៅបាទរីឯឃាតករត្រូវបានចាប់បាទខ្លួនវិលម៉ោងព្រឹកមិញវិលម៉ោង7បាទវិលម៉ោង7ព្រឹកបាទឃាតករក៏ចាប់បានហើយហើយត្រូវបានបញ្ជូនទៅខណ្ឌទលេបាសាក់បាទជិតប៊ូឌីងហើយក៏មានឡានមួយមកទទួលឃាតករយកទៅកន្លែងហើយយកទៅប៉ៃសោហើយយើងឃើញថាមានក្រុមគ្រួសាររបស់លោកបណ្ឌិតកែមលីពិសេសអ្នកស្នេហាជាតិ
ទាំងអ្នកសារព័ត៌មានជាតិនិងអន្តរជាតិបាទកំពុងតែផ្ដិតនៃព្រឹត្តិការណ៍ស្ថានភាពបាទគេថាយើងគួរឲ្យអំណោយអធមមែនទែនបាទបាទគាត់ថាសពលោកបណ្ឌិតកែមលីគាត់ថាមិនគាត់បានដឹកចេញទៅណាទេបាទគាត់ថានៅក្នុងម៉ាត់នៅក្នុងម៉ាត់ស្ទប់ផ្សារស្ទប់បូកូខ្មាន់កំភ្លឿនបានបាញ់ចូលពីព្រឹកមិញដោយមូលហេតុនោះគឺយើងមិនទាន់ដឹងច្បាស់ទេគឺសមត្ថកិច្ចកំពុងតែចាត់វិធានការណឡើយបាទបងប្អូននេះគឺជារូបកាយដែលដេកនៅលើអឹតជាមួយនឹងជួបគៀមរបស់មន្ត្រីការរៃទៅជួបព័ត៌មានជាបន្តបន្តទៀតខ្ញុំនឹងតាមជូននៅពេលក្រោយបាទយើងឃើញតែអ្នកសារព័ត៌មានជាតិនិងអន្តរជាតិពិសេសគឺបងប្អូនដែលបាទគាត់ថាមកស្ដាយទាំងនោះបាទគិតកោពិតជាសាហាវបំផុតបាទនេះគឺជាកូនប្រុសរបស់លោកបណ្ឌិតបាកែមលីបាទកំពុងតែយំបាទនេះគឺជាកូនប្រុសរបស់លោកបណ្ឌិតកែមលីបាទគាត់ថាយំស្ដាយបាទសំណោះមិនគួរគិតគោតែកូនរបស់គេនឹងតែពុកតែស្ដាយតែមកយើងចោលអើយសារគ្នាវាទាំងអស់សកលជាតិໃສសិលគ្នាមានដែរនៅទៅកាមរោមើលរបស់គេចោលមិនយកមកបានទៀតទៅបោចាំឡាក់តាមជាជាអូចាំតែខ្ញុំបានស្លាប់អត់អស់ទៅឡាក់តាមអរិយប្រសិទ្ធិកាអត់ឡាក់តាមពុទ្ធីអត់តែឃើញថាចាប់អាធិបកពុតប្រកាសផងបានជាទៅទេបាទយើងឃើញថាកាលពីព្រឹកមិញវេលាម៉ោង7បាទឃាតករត្រូវបានគេចាប់បានហើយបាទបាទហើយអ្នកដែលយំនៅខាងមុខនេះគឺជាកូនបណ្ឌិតបាទរបស់លោកកែមរីបាទត្រូវបានឃាតករប្រមាណបាញ់ដែរជាម៉ោង7ព្រឹកម៉ោង9បាទបាញ់វេលាម៉ោង9បាទបាទនេះគឺជាកូនបណ្ឌិតរបស់លោកកែមលីបាទបាទបាញ់ព្រឹកមិញវេលាម៉ោងប្រហែលជាម៉ោង7:09បាទម៉ោង9:15នាទីបាទត្រូវគិតកោបាញ់ប្រហែលបាទម៉ោង9:15នាទីអាយលោកកែមលីអាយចាំតោះសំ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 ច
ាទៅយ៉ាងណាយកទ្រព្យសម្បត្តិអាណាមួយគាត់តែគាត់និយាយឲ្យល្អសោះហេតុអីក៏សម្លាប់គាត់ចោលនៅសុខខ្មែរឲ្យតែអ្នកដែលសំបីត្អកគឺអ្នកជួយខ្មែរគឺសម្លាប់ចោលហើយមិនដែលរកកេតកោឃើញទេកេតកោមិនដឹងជាអ្នកណាគេទេអូវាខោខើណាវាខោខើណាស្មើឆោកស្រាយឆោកស្រាយមែនតើឆោកស្រាយមែនតើបងដឹងហើយបងប្អូនជួនលោកវាមើលចាប់នេះជាកូនប្រុសរបស់លោកបណ្ឌិតបាកែមលីបាក្តីយំឡើងឡើងទុនខ្លួនហើយបាទវេលាម៉ោង 9:15 នាទីបាទត្រូវបានគិតកោដៃឆៅបាញ់ប្រហារបាទនៅនឹងស្តុបបុកគោអើបងជួយបងលោកប្រធាននៅខាងក្រៅសូមមេត្តាជួយឲ្យសភាអឺរ៉ុបដឹងធ្វើយ៉ាងម៉េចដើម្បីឲ្យអ្នកងារជាតិអន្តរជាតិមកស៊ើបអង្កេតនៅក្នុងទីកម្ពុជាបាទការរំលោភសិទ្ធិការបាញ់សម្លាប់ប្រជាពលរដ្ឋការបាញ់សម្លាប់លោកបណ្ឌិតគឺជាការសោកស្ដាយណាស់បងកម្របានកម្រិតណាស់បងបាទនេះគឺជាបងស្រីម្នាក់ដែលគាត់បាទសូមបងប្អូនសៀវវីដេអូនេះឲ្យជួយរំលឹកទុកបាទដល់បាទចូលរំលឹកទុកបាទដល់ផងវិប្រុសបីតាកូនគាត់បាទសូមឲ្យគាត់ចូលសូមឲ្យចូលបាទកូនបាទសូមបងប្អូនអ្នកសាជាតិទាំងអស់បាទសូមមេត្តាកាន់ទុកបាទដល់លោកបណ្ឌិតកែមលីបាទតាមរយៈពេជ្រខ្ញុំបាទផ្សាយមន្តធឿនស្នេហាជាតិផងបាទបាទលោកបណ្ឌិតកែមលីគឺថាត្រូវបានឃាតករបាញ់ប្រមាណជាម៉ោង 9:15 នាទីនៅនឹងស្តុបបូកូក្រាសាំងកាលតិចហើយក៏ត្រូវឃាតករក៏ត្រូវបានចាប់ខ្លួនមកដែរបញ្ជូនទៅខណ្ឌតលេបាសាក់ប៉ុស្តិ៍តលេបាសាក់ហើយក៏មានឡានមួយដឹកឃាតករទៅបានហើយព្រឹកមិញខ្ញុំបានទៅតាមថតឃាតករដែរបាទចាប់បានក៏មិនថាគេធ្វើគេគេដោះលែងឯពូចាប់បានក៏មិនបង្កថាគេគាត់ខ្លួនដែរគេគ្មានគាត់ខ្លួនទេហើយសពលោកបណ្ឌិតបាកែមលីបាកំពុងតែនៅក្នុងម៉ាតដល់ហើយទេបាទហើយប៉ូលីសកំពុងតែធ្វើកៅថានឹងធ្វើការទៅតាមជំនាញរបស់គាត់ហើយនឹងកម្លាំង PM បាទហើយលោកបណ្ឌិតកែមលីគឺថាគាត់អាសាមកអង្គុយញ៉ាំកាហ្វេណាបាទជារៀងរាល់ថ្ងៃតែម្ដងបាទហើយនេះប៉ូលីសកំពុងតែគាត់
ហើយសពរបស់គាត់នៅខាងក្រោយបាទនោះសពរបស់គាត់បាទបាទនោះគឺជាសពរបស់គាត់បានស្លាប់ហើយបងប្អូនបាទនៅហើយសូមបងប្អូនអ្នកស្នេហាជាតិទាំងអស់បាទសូមមេត្តាពិនិត្យបាទមើលជួយកាត់ទុកបាទលោកបណ្ឌិតកែមលីផងហើយទម្លាប់របស់គាត់ក៏តែងតែមកអង្គុយញ៉ាំកាហ្វេបាទនេះកែវកាហ្វេរបស់គាត់បាទកែវកាហ្វេរបស់គាត់ហើយគាត់ស្លាប់ក្នុងសម្លៀកបំពាក់បាទខោខ្មៅបាទខោខ្មៅហើយពាក់អាវសម្លៀកបំពាក់អាវយឺតពណ៌ក្រហមបាទហើយស្លាប់បាទដោយឡែកនេះខាងនេះកូនប្រុសលោកបណ្ឌិតកែមលីក្រុមគ្រួសារបាទកូនរបស់លោកបណ្ឌិតកែមលីហើយនឹងប្រពន្ធហើយនឹងមានផ្ទៃពោះនៅបាទហើយសូមបងប្អូនកន្តណាបាទសូមបងប្អូនកុំខលតាម Facebook ពីព្រោះថាវាអាចដាច់ប្របាក់មើលបងប្អូនអធិស្ឋានបាទអញ្ចឹងសូមបងប្អូនទាំងក្នុងនិងក្រៅប្រទេសបាទសូមមេត្តាជួយកាន់ទុកបាទលោកបណ្ឌិតកែមលីផងបាទនេះអង្គុយពាក់អាវឃីវដែលជាពាក់អាវកីឡាជាតិបាទរបស់កីឡាបាល់ទាត់របស់ជាតិយើងហើយជាកូនរបស់លោកបណ្ឌិតកែមលីហើយប្រពន្ធរបស់លោកបណ្ឌិតកែមលីពាក់អាវក្រហមហើយមានផ្ទៃពោះបាទអង្គុយមើលសពប្តីហើយខាងកូនតូចនោះគឺជាកូនរបស់លោកបណ្ឌិតកែមលីបាទហើយដែលឡែកនេះគឺជាសពបាទនេះគឺជាសពរបស់លោកបណ្ឌិតកែមលីបាទកំពុងតែដេកនៅក្នុងជោគឈាមហើយយើងឃើញមានប៉ូលីសគេថាយើងឃើញមានកម្លាំងបាទ PM ហ្នឹងអាដាមជួនសវណ្ណក៏អញ្ជើញមកដែរប៉ុន្តែខ្ញុំបញ្ជាក់ប្រាប់បានថាឃាតករត្រូវគេបានចាប់បាទត្រូវចាប់បានហើយឃាតករបាទករណីនេះគឺថាចាប់បានហើយឃាតករចាប់បានត្រូវបញ្ជូនទៅព្រឹកមិញទៅសង្កាត់ទន្លេបាសាក់បាទជិតប៊ូឌីងបាទហើយក៏បាទត្រូវបានឡានមួយទៀតមកទទួលឃាតករយកទៅបាត់ហើយហើយដាក់បានមួយសន្ទុះដែរបាទតាមខ្ញុំទៅផ្ដិតនៃព្រឹត្តិការណ៍ព័ត៌មានបាទនេះកូនបាទនេះកូនរបស់លោកបណ្ឌិតកែមលីក៏ថាយិនបាទព្រះបានដូចអោបោកខ្លួនយ៉ាងហ្នឹងបាទបាទព្រះបានដូចអោបោកខ្លួនបាទហើយយើងឃើញប្រពន្ធរបស់លោកកែមលីឡើងយំឡើងហើមភ្នែកហើយបាទបាទខាងនេះកូនអង្គុយយំរូបភាពបន្តិចអូរូបភាពអានោះទេបាទបងប្អូនជារូបភាពបាទហើយអ្នកកសែតតាមសួរលោកអាដាមជួនសវណ្ណគេថាគាត់មិនជាយមបកស្រាយទេបាទកថាអ្នកសារព័ត៌មានជាយមសួរជាយមសួរអាដាមជួនសវណ្ណប៉ុន្តែអាដាមជួនសវណ្ណគេថាមិនព្រមអាដាមអាដាមសូមសួរអាដាមបាទកថាអ្នកកសែតជាយមសួរតែម្ដងហើយក៏គ្មានបាទគាត់ថាមិនព្រមឆ្លើយនឹងសំណួរអ្នកកសែតទេបាទគាត់ថាបានកិច្ចបាត់ទៅហើយបាទខ្ញុំពិតជាមានអារម្មណ៍ក្រក្រួលមែនទែនបងប្អូននេះយើងឃើញហ្វូងប្រជាប្រដ្ឋរបស់យើងកំពុងតែចោមរោមមើល
សូមឲ្យប្រជាប្រដ្ឋខ្មែរយើងទាំងក្នុងនិងក្រៅប្រទេសបានមេត្តាជួយកាន់ទុកសពរបស់លោកបណ្ឌិតកែមលីផងបាទเย็นนะเจ้าสมัยก่อนหาหน่อยสมัยก่อนเจ้าแล้วเจ้าแล้ว
បាទយើងឃើញថាគណៈសមានេះគឺថាសពបាទលោកបណ្ឌិតបាកែមលីដែលត្រូវឃាតកោបដៃឆៅបាញ់ប្រហារប្រមាណជាម៉ោង9បាទ15នាទីនៅនឹងស្តុបស្តុបកៅម៉ាត់កាល់តិចបាទកាការសាំងកាល់តិចថារំកោឲ្យអៃដាមកែមលោកបណ្ឌិតកែមលីស្លាប់ក្នុងសម្លៀកបំពាក់បាទអាវពណ៌ក្រហមហើយខោពណ៌ខ្មៅរីឯប្រពន្ធនិងកូនកំពុងតែយំដូចអកបាទប្រត់ក្នុងហើយរីឯឃាតករព្រឹកមិញក៏បានចាប់បានផងដែរហើយក៏បញ្ជូនទៅកន្លែងប៉ុស្តិ៍នគរបាលប៉ុស្តិ៍នគរបាលទលីបាសាក់ហើយក៏មានឡានដឹកជញ្ជូនឃាតករទៅបន្ទាប់ពីចូលទលីបាសាក់បានប្រមាណជា15នាទីក៏តែបងទីអត់ទេបាញ់ដៃនេះបាទគាត់អត់ទៅរកបងគាត់ចាប់ទីហ្នឹងចាប់បានបងនេះគេចាប់ហ្នឹងបាទបងនេះគាត់និយាយទៅជួយឲ្យគាត់តែគាត់បាទឃាតករដែលបាញ់លោកបណ្ឌិតកែមលីគឺថាត្រូវបានចាប់បានព្រឹកមិញផងដែរហើយឃាតករបាញ់ចំពីក្រោយតែម្ដងបាទចំក្បាលអឺហាក់បីដូចជាពួកគេមានជំនាញការសម្លាប់មនុស្សដូចបាញ់ពិសិដ្ឋពីលិកាបាទដូចបាញ់សូមទៅចំទូកទៅបាក់លើនេះបាទខាងក្នុងនោះគឺសពលោកបណ្ឌិតកែមលីបាទបាទI'm sorry.
បាទសូមបញ្ជាក់ប្រាប់ផងដែរថាលោកបណ្ឌិតកែមលីបាទជាទំលាប់របស់គាត់បាទគាត់តែងតែមកពិសាកាហ្វេនៅស្តុកបូកូតែម្ដងគេថានៅការ៉ាសាំងកាលតិចបូកូបាទគេថាទំលាប់របស់គាត់ហើយវេលាម៉ោង 9:15 នាទីបាទត្រូវបានឃាតករដៃឆៅបាញ់ប្រហារបាទឲ្យលោកចូលបាញ់នៅក្នុងម៉ាតបាទគេថាចូលបាញ់នៅក្នុងម៉ាតតែម្ដងមានកាមេរ៉ាទេហើយឃាតករត្រូវបានចាប់ខ្លួនបានហើយបាទឃាតករI'm sorry.
បងមកសុំខ្សែទៅមួយវិញចេញមកចេញទៅវិញទៅវិញទៅបាទគាត់ថាឃាតករចូលបាញ់ប្រហារឃាតករដៃឆៅចូលបាញ់ប្រហារដល់នៅក្នុងស្តាមាតតែម្ដងគាត់ថាបាញ់នៅបាទគាត់ថាបាញ់នៅក្នុងម៉ាតហើយនេះជាកៅកាហ្វេរបស់គាត់បាននោះជាកៅកាហ្វេរបស់គាត់សុំថតបានមកឃើញទៀតបានអីទៀតឃើញមុខតែខាងមុខទៅវិញហ្នឹងពេកឯធ្វើកៅអត់បានហើយខ្ញុំក៏ពោះមើលដែរបាទគាត់ថាលោកផលិតកែមលីបាទគាត់ថាគាត់ស្លាប់នៅដោយសម្លៀកបំពាក់បាទពណ៌អាវយឺតពណ៌ក្រហមហើយខោពណ៌ខ្មៅហើយដែលឡែកកែវកាហ្វេរបស់គាត់គឺថានៅលើតុហើយជាទម្លាប់របស់គាត់បាទគាត់តែងតែមកញ៉ាំកាហ្វេជាប្រចាំបាទនៅកន្លែងស្តុបម៉ាតគេហៅថាការ៉ាសាំងកាល់ទិចបាទស្តុបបូកូហើយវេលាម៉ោង 9:15 នាទីគឺថាឃាតករត្រូវបានបាញ់ប្រហារហើយបាទរីឯឃាតករក៏ចាប់បានផងដែរបាទឃាតករចាប់បានហើយព្រឹកមិញយើងឃើញថាគេបញ្ជូនឃាតករទៅទលីប៉ុស្តិ៍ទលីបាសាក់ហើយបានតែប្រមាណជាប្រហែលខ្ទង់20នាទីបាទក៏មានឡានមួយទៀតមកទទួលឃាតករយើទៅហើយដែលឡែកអាយដាមជួនសវណ្ណបាទគាត់ថាគឺថាមកពិនិត្យមើលបន្តិចដែរក៏ប៉ុន្តែមិនបានឆ្លើយបាននឹងសំលឿននៃសារព័ត៌មានជាតិនិងអន្តរជាតិទេក៏ព្យាយាមឡើងឡានទៅតែម្ដងហើយសពលោកបណ្ឌិតកែមលីកំពុងតែគេហៅថានៅក្នុង
ម៉ាតនៅឡើយទេហើយយើងឃើញថាមានអ្នកសារព័ត៌មានជាតិនិងអន្តរជាតិកំពុងតែជ្រៀតគ្នាដើម្បីថតរូបភាពរីឯនៅខាងនោះគឺជាកូនបាទខាងនោះគឺជាកូននិងប្រពន្ធរបស់គាត់ហើយយំដូចបោកខ្លួននៅអស់យ៉ាងម្ដងបាទបាទនេះគឺជារថយន្តរបស់លោកបណ្ឌិតកែមលីបាទនេះគឺជារថយន្តរបស់លោកបណ្ឌិតកែមលីតែម្ដងបាទនេះឡានរបស់លោកបណ្ឌិតកែមលីផ្លាកលេខរបស់គាត់បាទនេះគឺជារថយន្តបាទនេះជារថយន្តរបស់លោកបណ្ឌិតកែមលីបាទតាមបន្ទូនមែនទេបាទអរគុណជួយឃើញពេលមកអស់ហើយបាទនេះគឺជាឡានរបស់លោកបណ្ឌិតកែមលីបាទបងប្អូននេះគឺជាឡានរបស់លោកបណ្ឌិតកែមលីបាទហើយគាត់ជិះលុយស៊ីបាទជាទម្លាប់លោកបណ្ឌិតកែមលីកាលដែលខ្ញុំណាត់គាត់សម្ភាសកន្លងមកគឺថាធ្លាប់ណាត់ជួបគ្នាកន្លែងយ៉ាងដែរហើយជាទម្លាប់របស់គាត់គឺគាត់តែងតែមកពិសាកាហ្វេបាទវេលាពេលដែលគាត់ហាត់កីឡាហើយគាត់មកហូបកាហ្វេជាទម្លាប់ជាប្រចាំរបស់គាត់តែម្ដងគឺថានៅ stop បូកូគេហៅក្រាសាំងស្តាម៉ាតក្រាសាំងកាល់តិចហើយគិតកោត្រូវបានបាញ់បាទប្រហាបាទដោយគ្រាប់កំភ្លើងប្រហែលជា30គ្រាប់ហើយឆ្នៃបងវែងតែម្ដងហើយឃាតករត្រូវបានចាប់បាទខ្លួនហើយក៏បញ្ជូនទៅប៉ោះបាទរដ្ឋបាលបាទតលេបាសាក់ប្រមាណជាកន្លះម៉ោងហើយតាមសេចក្តីរាយការណ៍របស់អ្នកម៉ូតូឌុបនៅម្ដុំនោះបាទឃើញថាមានឡានមួយមកយកឃាតករទៅបាត់ហើយខ្ញុំក៏ប្រញាប់មកថតព្រឹត្តិការណ៍នៃការបាញ់របស់លោកគិតរបស់លោកបណ្ឌិតកែមលីតែម្ដងហើយលោកកែមលីស្លាប់នៅក្នុងសំលៀកបំពាក់បាទពណ៌អាវយឺតពណ៌ក្រហមហើយកែវកាហ្វេរបស់គាត់មិនបានកពុបទេនៅតែរឹងប៉ឹងបាទទោះបីតែគាត់ស្លាប់ក៏ព្រលឹងគាត់ប្រហែលជានៅរឹងប៉ឹងដូចកែវកាហ្វេរបស់គាត់ហើយក្នុងសំលៀកបំពាក់ខោពណ៌ខ្មៅហើយយើងឃើញថាប្រពន្ធរបស់គាត់មានផ្ទៃពោះមានផ្ទៃពោះផងហើយកូនប្រុសរបស់គាត់ពាក់អាវកីឡាជំនឿជាតិកាលតែអ្នកចម្បាំងក្រុងអង្គរអង្គុយយំបោកខ្លួនដូចជាអកតែម្ដងហើយយើងឃើញថាហ្វូងរបស់ប្រជាពលរដ្ឋបាទក៏មកបាទទាំងអ្នកសារព័ត៌មានជាតិនិងអន្តរជាតិដើម្បីផ្តិតនៃព្រឹត្តិការណ៍ព័ត៌មានហើយគណៈដែលខ្ញុំបានកំពុងតែផ្សាយផ្ទាល់នេះសពលោកបណ្ឌិតបាកែមលីគឺថាមិនទាន់បានដឹកចេញទៅមន្ទីរពេទ្យឬក៏ទៅកន្លែងណាមួយដើម្បីបូជាសពនៅឡើយទេហើយដោយឡែកឯកឧត្តមជួនសវណ្ណវិញគឺថាគាត់បានមកមើលមកផ្លេតក៏ប៉ុន្តែគាត់មិនសមធ្វើអត្ថាធិប្បាយអាចចំពោះករណីទេបើទោះបីជាអ្នកសារព័ត៌មានដេញគាត់ដល់ឡើងឡានយ៉ាងណាក៏ដោយបាទហើយបាទនៅក្នុងរថយន្តរបស់គាត់ដូចជាមានកាបូបកាមេរ៉ាមួយទម្លាប់របស់គាត់ក៏មានកាមេរ៉ាហើយនៅលើក្បាលរថយន្តរបស់គាត់គាត់ដាក់ថាប្រាសាទអង្គរវត្តបាទគាត់បានពេញចិត្តរូបប្រាសាទអង្គរវត្តដាក់នៅក្បាលលើឡានរបស់គាត់ហើយដែលឡែកនៅក្នុងឡានរបស់គាត់គឺថាមានកាសែតភ្នំពេញប៉ោះ
ាទសំបីតាឡានរបស់គាត់ក៏គាត់ដាក់និមិត្តសញ្ញានៃរូបអង្គរវត្តផងដែរបាទមានដែរមិនមែនថាគាត់ជាអ្នកស្នេហាជាតិបាទធម្មតាទេបាទសូម្បីតែរថយន្តរបស់គាត់ម៉ាលុចស៊ីពណ៌សក៏គាត់យករូបអង្គរវត្តបាក់នៅលើក្បាលរថយន្តរបស់គាត់ផងដែរបាទនេះគឺជាវីរភាពដ៏ល្អមួយរបស់លោកបណ្ឌិតកែមលីហើយយើងឃើញថាអ្នកប្រជាពលរដ្ឋគេហៅថាដែលស្រឡាញ់ស្នេហាជាតិហើយក៏បានមកចោមរោមបាទមើលតែម្ដងហើយស្ដាយស្រណោះអឡោះអឡ័យខ្លះក៏យំសោកបោកខ្លួនហើយបងប្អូនអាចពិចារណាបានសូម្បីតែរថយន្តរបស់គាត់ក៏គាត់តាំងរូបប្រាសាទអង្គរវត្តដែរហើយដោយឡែកគិតកោនេះហាក់បីដូចជាមានជំនាញបាទដូចដែលគិតកោចំនួនបាញ់ពិសិដ្ឋពិលិកាគិតកោបាញ់ពៅបញ្ញាពេជ្របាញ់ទូចសនិចមានន័យថាបាញ់ចំកដាក្បាលពីក្រោយតែម្ដងបាញ់ចំឆ្អឹងកោហើយសាហាវបំផុតនោះគឺថាចូលបាញ់នៅក្នុងម៉ាតតែម្ដងតែឡានបាទបាទសូមបងប្អូនដែលប្រើប្រាស់នៅបណ្ដាញសង្គម Facebook បាទទាំងក្នុងនិងក្រៅប្រទេសហើយយើងចង់ដឹងថាតើឃាតករចាប់បានហើយតើនឹងធ្វើការបោះស្រាយពន្យល់បែបណាខ្លះពីអាជ្ញាធរបាទគឺថាបាញ់មកគ្រប់ចំកដាក្បាលតែម្ដងបាទយើងឃើញលោកជាមនីក៏បានជួយមកដែរបាទយើងឃើញថាវត្តមានរបស់លោកជាមនីដែលជាបូនបង្កើតរបស់លោកជីវវិជាបាទក៏ទូមុខគ្នាហើយនឹងការដោះស្រាយទៅតាមទឹកកម្លាំងអន្តរជាតិតាមមួយណាសំខាន់គឺយើងត្រូវកាត់ស្អីក្នុងនាមជាម្ចាស់ផ្ទះនេះគ្នាខ្មែរគ្នាភាសាយើងនិយាយក៏បានដែរកណ្ដាលយើងភាសាមួយទៀតមកនិយាយវាបានចាំនេះកាលណាបើយើងកាត់ស្អីគេមិនបានទីពិតកាពិតយើងត្រូវពឹងអ្នកទី3ដើម្បីឲ្យចូលមកសម្រាប់ខ្លួនហើយបាននិយាយនឹងគេនិយាយតែមានបាយសាយើងមានចាក់ក្រុមក្នុងការជួយតំបានអញ្ចឹងមានទីក្រុងប៉ារីសនឹងមានយ៉ាងអញ្ចឹងហើយហ្នឹងត្រូវការមានការជិះទៀតប៉ុន្តែយើងអាចទៅទៀតតែមានចាក់ទី3មកទីកាពិតមិនអាចកាត់បានបងបងជាមនីខ្ញុំសូមសួរមកសំណួរថាព្រឹកមិញនេះខ្ញុំបានទៅឃើញគិតតកត្រូវគេបានចាប់ខ្លួនហើយចាប់ខ្លួនបានហើយតើតាមការរបស់លោកបើសិនជាគិតតកចាប់បានហើយហើយបើសិនជាឆ្នៃប្រឌិតដោយករណីបងប្រុសរបស់លោកវិញតើលោកយល់យ៉ាងណាណាលោកជាមនីបាទសូមគិតនេះជាករណីដែលរដ្ឋាភិបាលយើងបើគាត់នៅក្រោយខ្នងបើរដ្ឋាភិបាលនៅក្រោយខ្នងនៃការបាញ់សម្លាប់នេះមែនណាគឺអាគិតតកអត់មានន័យទេខ្ញុំឧទាហរណ៍ករណីបាញ់ករណីទី1ករណីជីវវិជាអញ្ញាគិតកោមិនប៉ិតទេនៅនឹងកំពុងនៅករណីមួយទៀតគឺជាករណីវាយដែលតំណាងរាស្ត្រនៅមុខអត្រាគ្នាណាមិនវាយមិនមែនថាគេមើលឃើញគេមើលតាមវីដេអូឃ្លីបទៅឃើញច្រើនប៉ិតមកសារភាពអញ្ចឹងឯងអាការចាប់បានគិតកោគិតអីហ្នឹងវាអាចក្រោមទេវាអាចកែឆ្នៃទៅជារឿងស្អីផ្សេងៗខ្ញុំអត់មានជំនឿប្រមាណទេអាការចាប់បានគិតកោហ្នឹងជួនកាលចាប់បានអញ្ចឹងទៅអាចថាងេចហ្នឹងគិតកោនឹងធម្មតាខ្លួនឯងស្លាប់នៅក្នុងពន្ធនាគារនៅក្នុងកន្លែងណាមួយក៏អាចថាបានដែរបាទបាទលោកសុំសួរសំណួរលោកមួយទៀតថាកាលពីបាក់គិតកោបាញ់មុនដូចជាបាញ់បងប្រុសរបស់លោកស្លាប់
ហើយខុសពីករណីលើកនេះហើយបាញ់ហើយមានន័យថាហាក់បីដូចជាបង្ហាញមុខឃាតករហើយព្រឹកមិញខ្ញុំទៅកន្លែងដែលគេទុកឃាតករប្រហែលជា15នាទីនៅសង្កាត់ទន្លេបាសាក់ប៉ុស្តិ៍ទន្លេបាសាក់ជិតបូឌីងហើយមួយសន្ទុះក្រោយមកក៏គេបញ្ជូននឹងឃាតករទៅហើយឃាតករហាក់បីដូចជាមានចេតនាហ៊ានបំផុតដូចមានបើកដៃពីក្រោយថាហ៊ានបាញ់ចូលពិសេសគឺហ៊ានបាញ់ចូលក្នុងម៉ាតតែម្ដងបាទលោកយល់យ៉ាងណាដែរអំពីបញ្ហានេះលោកបាទសិនជាយើងកលែកមើលទៅនឹងការបាញ់សម្រាប់លោកជីវវិជាវិញដូចគ្នាចឹងសម្បត្តិកិច្ចយាមគ្រប់ច្រកកលែងកលែងបាញ់ជីវវិជាហ្នឹងបាទកិច្ចយាមត្រូវត្រូវមកពេលបាញ់ហើយគាត់ទៅបាត់10នាទីមកគេតកមកមើលវិញជីវវិជាស្លាប់បាញ់ដែរនេះក៏អញ្ចឹងដែរការបាញ់លោកកែមលីគឺជាការបាញ់មួយដែលមានសកម្មភាពមនុស្សមិនមែនមកបាញ់អត់មានសកម្មភាពគឺភ័យខ្លាចទេអញ្ចឹងបើមានការសម្អាងការបាញ់មិនមានការផ្ទៃខ្លាចគិតថាបាញ់ហើយអាចមានសេរីភាពអញ្ចឹងគេអាចធ្វើបានដូច្នេះខ្ញុំមានជំនឿថាគិតកោគេថាលោយណីអត់ខ្វល់ទេអត់មានការផ្ទៃខ្លាចទេដូច្នេះយើងគិតថាប្រហែលជាមានអ្នកនៅក្រៅខ្នងនៃការបញ្ជានៃការបាញ់លោកកែមឡៃហើយយើងមានគិតកោមកគិតកោហ្នឹងវាជាប្រជាប្រដ្ឋកម្ដៅគេមិនមានបាញ់កែមឡៃកែមឡៃមួយណាផងហ្នឹងខ្ញុំមិនដាច់ស្គាល់ផងចុះបែរជាឆ្នាជាមួយកែមឡៃពេលខ្លះក៏ខ្ញុំមើលកែមឡៃមិនចេះស្គាល់ព្រោះចាំបញ្ជាក់ជឿចឹងមិនមែនជារឿងឯកជនទេអើមិនមែនជារឿងឯកជនទេសំទោសហ្មងអ្នកណាថាជារឿងឯកជនណាឈួតចាំហើយបាទលោកជាមនេះខ្ញុំបាទចង់សួរលោកបន្តទៀតផងដែរថាបាទក្រោយពីគិតកោបាញ់ស្លាប់ទៅលើបណ្ឌិតកែមលីទាំងអយុធធរតើលោកក្នុងនាមជាតំណាងសេរីកម្មករសហជីពកម្មករតើលោកមានគម្រោងធ្វើអ្វីទៀតទេទៅរដ្ឋាភិបាលទៅសមាគមអន្តរជាតិសហគមន៍អន្តរជាតិបាទវាមានអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិកម្ពុជាវាមានឯកសារជនជាច្រើនទៀតហើយយើងគិតថាមានអ្នកឃ្លាំមើលពេលអន្តរជាតិគេនឹងធ្វើការបណ្ដឹងបដាល់រឿងនេះទៅកាន់តុលាការព្រំដែនអន្តរជាតិតិចបំផុតដូច្នេះប្រជាពលរដ្ឋនឹងមានការងើបបះបោរងើបបះបោរមិនខាននេះងើបបះបោរដោយសារអ្វីការបាញ់សម្លាប់ច្រើនពេកទៅហើយគិតកោរកមិនឃើញហើយលោកកែមរេងគឺជាបង្អែមមួយសម្រាប់ប្រជាពលរដ្ឋរៀងរាល់មជ្ឈមណ្ឌលដែលជាការស្ថាបនាដូច្នេះការបាត់បង់លោកកែមរេងគឺជាការមួយដែលមិនអាចទប់ស្កាត់អារម្មណ៍របស់ប្រជាពលរដ្ឋក្នុងពេលកម្មវិធីបានតែខ្ញុំសូមបញ្ជាក់ឡើងវិញតើរឿងនេះបើសិនជាមានអាជ្ញាធរឬក៏សិស្សសន្និសិទ្ធកសែតធ្វើការបំភ្លឺថាវាជារឿងគំនុំបុគ្គលវាជារឿងមុខរបររោស៊ីបំភ្លៃទៅរឿងនឹងវិញតើលោកជាមនុស្សជឿដែរឬទេបាទមានអ្នកមេគាត់ឲ្យនិយាយមានអ្នកមេគាត់ឲ្យនិយាយបើខ្ញុំសមត្ថកិច្ចទៅកបកគៀងថារឿងនឹងជារឿងបុគ្គលគាត់នឹងមានតែនៅជាមួយកែមលែងរហូតបានដល់រឿងបុគ្គលដូច្នេះការធ្វើសន្តិសុខស្អាតណាមួយដោយធ្វើប្លាគេខិតជួយយកបានពីពលរដ្ឋមើល Facebook ច្រើនអ្នកវិភាគច្រើនដឹងយល់ច្រើនណាដូច្នេះមិនអាចធ្វើសន្តិសុខស្អាតរបៀបធ្វើប្លាបានទេសំទុះណាមិនអាចធ្វើចឹងបានទេមិនអាចថារឿងរោស៊ីកែមនេះក៏គឺនឹងរោស៊ីគេគាត់គិតតែរឿងវិភាគទេគាត់គិតតែរឿងសង្គមទេបាទលោកកែមលីគាត់ហាក់បីដូចជាដឹងខ្លួនគាត់ហើយគាត់ធ្លាប់ខ្ញុំបាទសានមុនធឿនក៏ធ្លាប់សភាជាមួយនឹងលោកបណ្ឌិតកែមលីផ្ទាល់ដែរគាត់ថាជីវិតរបស់គាត់បំមិនទិញក្តារមឈូសធ្វើឲ្យទេក៏ស្លាប់ក្រៅពីជីវិតរបស់គាត់ចឹងហើយបានយើងឃើញថាក្បាលឡានរបស់គាត់បានតាំងនៅប្រាសាទអង្គរវត្តក្នុងនាមលោកជាមនីដែលជាអ្នកស្នេហាជាតិរបស់ដូចលោកដែរហើយស្រឡាញ់សេរីយុតិធម៌តើលោកមានអារម្មណ៍ក្តុកក្តួលបែបណាដែរបាទចំពោះដោយថាប្រទេសកម្ពុជាបាញ់
ើងដឹងហើយថាអសកម្មនយោបាយដែលហ៊ានពីគុណទៅនឹងគណៈបកកណ្ដាលអំណាចបច្ចុប្បន្នគឺថាគេបានដាក់ជីវិតទៅហើយនេះលោកលើកឡើងចឹងថាលោកកែមឡែងគាត់បានដឹងខ្លួនមិនមែនមិនដឹងខ្លួនថាសេចក្តីស្លាប់ទេបានតែគាត់គិតថាអ្នកណាក៏ស្លាប់ដែរគេបន្តទេចឹងដើម្បីជាតិណាគឺត្រូវតែនិយាយតែតារីគុណគោបីលោកកែមឡៃស្លាប់នៅពេលនេះមែនបន្តែវីរភាពរបស់លោកកែមឡៃគោពេញទៅដោយកិត្តិយសល្អណាសម្រាប់ប្រជាជនកម្ពុជាសម្រាប់យុវជនចំនួនក្រោយសម្រាប់សង្គមគ្មានអ្នកណាភាពដឹងជាមួយលោកកែមឡៃទេនៅពេលដែរលោកកែមឡៃហ៊ានបាត់បង់ជីវិតដោយសារតែប្រជាជាតិយើងគួរតែគោរពខ្ញុំគួរតែគោរពខ្ញុំគោរពគាត់មកដល់ទីនេះខ្ញុំបានស្មឹងស្មានហើយខ្ញុំក៏បាន30,000និយាយជាមួយនឹងអ្នកកសិកម្មអាចថាខ្ញុំបានស្មឹងស្មានគាត់ហើយហើយខ្ញុំបានគិតថាបាទហើយសម្ដីឡាយខ្ញុំបាទសាមន្ទឿនជាចាងវាងកសែតស្នេហាជាតិក៏ធ្លាប់គេមានតុបការគម្រាមកំហែងដែរហើយខ្ញុំមើលគាត់ស្លាប់ខ្ញុំប្រហែលជាមិនគិតផុតដូចគាត់ដែរដោយសារខ្ញុំហ៊ាននិយាយចំចំនៅក្នុងស្ថានភាពនយោបាយរិះគន់ចំចំពេកប្រហែលជាខ្ញុំមិនរស់ក៏ដូចគាត់ដែរអត់អីទេលោកបើស្លាប់ដើម្បីជាតិយើងមែនណាគឺថាល្អតែខ្ញុំទេខ្ញុំជួយខ្ញុំច្រើនតែខ្ញុំការភ័យបាច់អត់ខ្ញុំមានការភ័យខ្លាចទេអត់ភ័យខ្លាចទេការស្លាប់ដាប់ដល់ព្រោះទេអញ្ចឹងអ្វីដែលយើងធ្វើសម្រាប់ជាតិខ្ញុំខ្ញុំអត់មានការតបតាមអញ្ចឹងលោកបំបារម្ភអ្នកកសែតខ្ញុំជឿថាអ្នកកសែតជឿថារ៉ាសម្ដេចសង់សំបុនធានណាទីប្រឹក្សាសម្ដេចកងប្រាក់អមរតនីតារាចម្រៀងអ្នកសិល្បៈអ្នកវិភាគសម្រាប់គេច្រើនណាហើយអត់តរគិតកោឃើញទេដូច្នេះយើងគិតថាសម្រាប់ប៉ុណ្្នឹងទៅវាអស់ហើយមិនអស់ទេមនុស្សកលកាឡើងមកដល់សម័យនេះហើយគួរតែផ្លាស់ប្ដូរអាចារ្យក្នុងចោលទៅសូមលោកពៀវមាវយ៉ាងម៉េចចំពោះសេជាអន្តរជាតិយើងសូមឲ្យអន្តរជាតិធ្វើការសិក្ខាក្នុងករណីកិច្ចកម្មទៅលើលោកបណ្ឌិតកែមឡៃក៏ដូចជាកិច្ចកម្មកន្លងមកដែលអន្តរជាតិខ្ញុំមានជំនឿថានៅមានបាញ់តទៅទៀតនៅមានបាញ់តទៅទៀតទោះបីចាប់កិច្ចការចាប់ស្អីក៏ដោយនៅបាញ់តទៅទៀតខ្ញុំយល់លេខជាមួយការណាជុំបាញ់ជុំត្រាតែសង្គមនឹងមានការផ្លាស់ប្ដូរបានជុំបាញ់មនុស្ស2សូមអរគុណបាទអរគុណសូមបញ្ជាក់ប្រាប់បងដែរថាលោកជាមូនីគឺជាប្អូនប្រុសបង្កើតរបស់លោកជាវិជាដែលជួយទាប្រាក់ខែឲ្យកម្មករយើងហើយត្រូវបានគេស្គាល់នោះណាក៏ស្គាល់ថាពីអ្នកបងប្អូនគឺជាអ្នកស្នេហាជាតិហើយជាអ្នកទៀមទាកៅថាប្រាក់ខែឲ្យកម្មករយើងបានរស់ដោយជីវភាពសមរម្យអរគុណលោកបាទអរគុណអរគុណចា៎បាទមក02 204 204 204 33ដែរបាទបាទបាទពេលនេះគេយកកប់មកកោណាចាំជួបក្នុងពេលនេះដល់8បាទបាទបាទទៅមុនខ្ញុំមានបាទមិញក៏ថាខ្ញុំបាទបានសម្ភាសបាទជាមួយនឹងលោកជាមនីបាទដែលជាប្រធានសេរីសហជីពកម្មករហើយលោកបានថ្លែងក៏ជាប្អូនប្រុសបង្កើតរបស់លោកជីវវិជាដែលត្រូវឃាតករបាញ់សម្លាប់កាលពីជាង10ឆ្នាំមុនហើយក៏ត្រូវមកមើលចូលរួមរំលែករំលែកទុកផងដែរបាទបាទយើងឃើញថាកម្លាំងរបស់ប្រជាពលរដ្ឋបាទកាន់តែច្រើនឡើងច្រើនឡើងហើយបាទដើម្បីមកចូលរួមរំលែកទុកសពលោកបណ្ឌិតកែមលេងយើងឃើញមានតាំងពីព្រះសង្ឃបងកណាសូមថ្វាយអង្គមកូនចាស់ព្រះអង្គ
នៅពេលណាដែលគិតតកដាញ់ឆៅបាញ់ទៅលើសពលោកបណ្ឌិតកែមលេអញ្ចឹងតើបដិជនមានបតីមានអារម្មណ៍ក្តុកក្រួលបែបណាដែរគុណចាស់បាទគាត់ទទួលដំណឹងថាគេបាញ់ស្លាប់លោកកែមលេភ្លាមបាញ់ចារអារម្មណ៍ទីដែលសម្លាប់ទៅលើជិះខ្មែរអូលតែម្ដងបន្តើតើប្រជាជនមានសង្កេតការធរណីការបែបណាដើម្បីឲ្យសមាគមជាតិនិងអន្តរជាតិដើម្បីកៅរោគយុតិធម៌បាទឲ្យលោកបណ្ឌិតកែមលីរឿងការបាញ់ស្លាប់លោកកែមលីគឺជារឿងមួយដែលស្មារមើលឃើញគឺអាចពាក់ព័ន្ធនឹងរឿងនយោបាយដូច្នេះចង់មិនចង់គឺយើងជាពលរដ្ឋខ្មែរទាំងអស់ដែលរស់នៅក្នុងប្រទេសកម្ពុជាគឺត្រូវតែទៀមទាយុទ្ធភ័ពជួនដល់រូបលោកហើយក៏យើងអពាវនាវដល់អន្តរជាតិឲ្យជួយធានានៃការពៀដល់អាយុជីវិតអ្នកនយោបាយឬអ្នកដែលស្មារតីជាតិនៅក្នុងប្រទេសកម្ពុជាបាទគុណម្ចាស់បើសិនជារឿងនេះគុណម្ចាស់ជឿថារឿងនេះគឺជារឿងគំនុំឯកជនទេឬក៏តាមការគិតរបស់គុណម្ចាស់បើសិនជាមានការលើកឡើងធ្វើសន